បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបាទលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាអត់ហត់ទេអីគ្រាន់តែឃើញទេពបុព្រឹកបង្ហោះរូបថតបដិជគុណ David កំពុងរៀនព្រះធម៌សោះស្រាប់តែមតិមួយចំនួនថា Fan G-devit សម្បូរក្មេងទំនើងរហូតដល់ធ្វើឲ្យបាទដូចដែលប្រិមិត្តបានជ្រាបឲ្យថានៅពេលនេះតារាចម្រៀងលោកងួនច័ន្ទ David បានកំពុងបួសសាងភ្នួសជាព្រះសង្ឃក្នុងចិត្តជ្រះថ្លានៅវត្តល្អាងបាកង្កែបនៅស្រុកបាណន់ខេត្តបាត់ដំបងដោយមិនបានកំណត់ថាពេលណាទើបបដិជគុណសឹកឡើងវិញទេហើយបដិជគុណក៏បានប្រាប់ថាបដិជគុណសូមជូនបុណ្យទាំងនេះបាទឲ្យមនុស្សទាំងអស់ស្រឡាញ់ផងបាទនិងស្អប់បដិជគុណផងដែរហើយបើគិតមកដល់ពេលនេះបដិជគុណ David បានទៅបួសកាន់សិលបានប្រហែលបាទជិតមួយអាទិត្យកន្លះមកហើយបាទចាំមើលបាទដោយឡែកមុននេះបន្តិចទីនេះបាទយោងទៅតាមគណនី Facebook របស់បដិជគុណ David ដែលសប្ដថ្ងៃប្រើប្រាស់ដោយកញ្ញាទេពបុព្រឹកបានបង្ហោះរូបភាពជាច្រើនសន្លឹកនិងភ្ជាប់ខ្លឹមសារថាអរគុណបងប្រុសបាទកូនសិស្សលោកបាទដែលបានថតផ្ញើរូបឲ្យបងមកឲ្យខ្ញុំបាទជាក់ស្ដែងតាមរយៈរូបថតទាំងអស់ខាងលើនេះបានបង្ហាញថាបដិជគុណ David កំពុងប្រឹងប្រែងរៀនសូត្របាព្រះធម៌យ៉ាងយកចិត្តទុកដាក់និងមានទឹកមុខស្រស់ស្រាយផងដែរបាទយ៉ាងណាពិតជាគួរឲ្យស្ដាក់បាសោកស្ដាយស្រាប់តែមានគណនី Facebook មួយបានប្រើពាក្យប្រមាថនិងមានចេតនាបានបណ្ដោះបាទឆាបឆេះបាទដល់ចិត្តអ្នកគ្រប់គ្រងបដិជគុណ David និងទេពបុព្រឹកបាទដោយបានលើកឡើងថាប្រឹងទៅក្មួយប្រឹងយកពៀនទៅនរកបាទការពិតទៅជា David ឈួតល្មមទេតែ Fan ចូលមើលលក្ខណៈឈួតដំណាក់កាលចុងក្រោយបាទអ្នកខ្លះទៀតក៏បាន comment បាទ Fan ជា David ភាកច្រើនប្រើបាទភាសាបាទទី3បាទពូប្រាប់មុនពូមិនចេះទេបាទពូរត់ស្រុកគេយកជាតិជាធំបាទក្មេងពៀស្រុកខ្ញុំអាយដលយកធំជាងជាតិបាទអ្នកខ្លះទៀតក៏បានខមមិនខ្ញុំមើលហើយមិននិយាយលេងឬសើចឬបញ្ចើបញ្ជើអីទេបាទហ្វេនជា David សម្បូរក្មេងទំនើងមែននិយាយចេញមកពីលតាំងពីក្នុងពោះម៉ែមកហើយក៏មករវល់ខាងខ្ញុំហើយមិនមើលពាក្យខ្ញុំបាទបំផ្លាញខ្លួនឯងយ៉ាងណាកុំឲ្យល្ងងរហូតដល់ស្អប់គេហើយបំផ្លាញខ្លួនឯងបែបនេះបាទបាទអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា